ឯងនោះទេឯងអាចទៅបានថ្ងៃក្រោយជួបគ្នាចុះមីអើអងិនតោះសិនដាក់ឆានឯកថោអងបដាក់ឆានកថោគំនុំឡាងឆានណាមកសំសំបីថាយ៉ាគាត់តែយ៉ាឡាប់ចាត់ពេលដែលវាចូលរួមប្រកួតជាមួយយើងវានឹងស្លាប់ក្នុងកណ្ដាប់ដៃរបស់យើងមិនខានទេបងបងឯងខ្លាចទេកាលមុនខ្លាចតែឥឡូវបងឡើងខ្លាចទៀតហេតុអីទៅកាលមុនណាបងខ្លាចព្រោះបងយល់ថាអូនឯងមិនស្រឡាញ់បងតែឥឡូវនេះអូនឯងព្រមស្រឡាញ់បងព្រមរៀបការជាមួយបងបងមិនរឿងអីត្រូវខ្លាចទៀតបងខ្លាហានជាប់ចិត្តនេះមែនណាគេបង្ខំឲ្យឯងចូលរួមការប្រកួតតែរឿងដែលខ្ញុំបារម្ភបំផុតគឺអានីវទេយើងបានទទួលសម្បត្តិមួយក្នុងសម្បត្តិនិយាយថាបើសិនជាឯងព្រមរួមចូលការប្រកួតគេនឹងដោះលែងពួកអានីវហើយអញ្ចឹងបានសេចក្តីថាវាយមិនវាយក៏ខ្ញុំស្លាប់ដែរអញ្ចឹងហ៎ទៅសារយកតែប្តឹងប៉ូលីសទៅបានទេមិនបានទេគេចាប់ខ្លួននីវភីបាត់ទៅហើយបើយើងប្តឹងប៉ូលីសគេប្រកាសជាសម្លាប់វាចោលជាមិនខាននោះទេទៅមិនបានទេខ្ញុំក៏យល់អញ្ចឹងដែរអាយ៉ាមានគំនិតដូចខ្ញុំបេះបិទតំងហើយនេះឥឡូវនេះមានតែវិធីមួយទេគឺយើងត្រូវបែងចែកជាពីរមួយគឺសង្គ្រោះមនុស្សមួយទៀតគឺពយាពេលពយាពេលដៃខាងស្ដាំរបស់ខ្ញុំពិការទៅហើយតើពយាពេលដល់ពេលណាវិជាគុណរបស់ឯងមិនទាន់គ្រប់គ្រាន់ទេបើសិនជារួមផ្សំនឹងវិជាគុណគ្រួសារតកូលនេះយើងប្រកាសអ្នកស្រីចង់ប្រកួតជំនួសខ្ញុំមែនទេភ្លឺទេគាត់យល់ព្រមទទួលឯងធ្វើជាសិស្សឲ្យអាយ៉ាណែម្ដងនេះយើងមានកំណត់ដូចគ្នាមែនទេតំងហ្នឹងពិតមែនណាអ្នកស្រីឯងពិតជាល្ងង់មែនខ្ញុំសរសើរគេយ៉ាងនេះគេប្រកាសជាសុបាយចិត្តជាមិនខាននោះទេថ្ងៃស្អែកយើងចាប់ដើមហាត់អរគុណអ្នកគ្រូវ៉ាឆន់ជំងាយយោមកនេះហើយមិនកុំភ្រមសម្ញាក់ទៀតណាពេលនេះគឺម៉ោង11:25:30រាត្រីសួស្តី Good night សាក់ទីមុនឯងធ្លាប់ហាត់វិជាគុណនៃខ្លះឥឡូវសាកឲ្យយើងមើលមើលឡោឡោនេះភីឯងមកវិញហើយគុណរបស់ឯងអន់ណាស់ត្រូវខំហាត់តទៅទៀតណានៅសល់តែមួយអាទិត្យទៀតទេឯងខំហាត់យ៉ាងណាក៏មិនចប់ដែរទោះជាឯងហាត់ចប់ក៏មិនពូកែដែរជើងរបស់ឯងត្រូវនៅឲ្យស្ងៀមប្រយ័ត្នរកស៊ីមិនបានឥឡូវយើងមកហាត់វិជាគុណគ្រួសារតកូននេះដល់ឯងគឺរន្ទះជើងផ្ដាច់ជីវិតលះបងច្រើនឆ្នាំមកហាត់យ៉ាងម៉េចកើតទៅខ្ញុំនឹងប្រើគួរក្បាលរបស់ខ្ញុំរំលឹកឡើងវិញវិជាគុណមានតាតងនឹងម៉ាស៊ីននេះដែរនេះជាម៉ាស៊ីនបញ្ចូលភ្លើងយើងនឹងយកភ្លើងបញ្ចូលក្នុងដៃរបស់ឯងប៉ុន្មានចាំស្ដាប់យើងនិយាយសិនណាកណ្ដាប់ដៃនឹងរន្ទះជើងគឺជាវិជាគុណប្រចាំគ្រួសារតកូននេះយើងអ្នកបង្កើតវិជាគុណនេះឈ្មោះនីវកុងនៅជំនាន់រាជការមេងជាជីដូនជីតារបស់យើងវិជាគុណរបស់គេខ្លាំងពូកែណាស់ក្នុងមួយថ្ងៃគេហាត់យ៉ាងតិចណាស់ក៏រយៈពេល10ម៉ោងដែរជាពិសេសគឺហាត់នៅពេលពាក់កណ្ដាលអាធ្រាត្រព្រឹកដល់ចំណាយបានស្កាត់ដែរនៅពេលមានខ្យល់មានភ្លៀងរយៈពេល2ម៉ោងដំបូងគ្មានអីគួរឲ្យចម្លែកទេក៏ប៉ុន្តែក្រោយមកពីរន្ទះបាញ់ផងស្លៀងផងចិត្តរបស់គេចាប់ដើមឆេងខាងព្រៀមបណ្ដាប់ដៃរបស់គេមិនត្រឹមតែខ្លាំងហើយរហ័សទៀតស្គាល់លាន់កាន់តែខ្លាំងបណ្ដាប់ដៃរបស់គេរឹតតែខ្លាំងទីបំផុតចំហាយចាប់ដៃរបស់គេអាចបន្តិចតាមខ្លួនទៅតាមទៀតផងអ
បស់គេកាន់តែរំភើបព្រៀបដូចជាមនុស្សពួតអញ្ចឹងទោះជាចង់ឈប់ក៏គេមិនឈប់ដែរក្រោយមកគេហាត់ដូចជាឆ្កែឈួតអញ្ចឹងសំដៅទៅរកកន្លែងដែលមានរន្ទះបាំងជីជីមានទីនកៅអីយ៉ាងកំហោះថែមលុយទីនហាគេស្លាប់បាត់ទៅហើយគួរឲ្យស្ដាយមែនតើទេជីតានីវផុងក៏មានចំណេញពិសេសរបស់គេដែរគេមិនត្រឹមតែមិនស្លាប់ហើយព្រមទាំងមិនចូលភ្លើងនៅក្នុងកណ្ដាប់ដៃរបស់គេកណ្ដាប់ដៃរបស់គេខ្លាំងពូកែអស់ចានណាម្យ៉ាងទៀតដៃស្ដាំរបស់ឯងក៏មានចំណេញពិសេសដែររឿងចំណាយទាំងប្រមាណប្រហែលជាអាចកើតឡើងក្នុងដៃរបស់ឯងពីណាមកទេពីងកកតាន់ជើអ្នកគិតមកក្រៃបខំយើងយ៉ាងនេះទៅវិញឯងជាការសំណល់ពិភពគុណថ្ងៃនេះយើងត្រូវតែកម្ចាត់ឯងចោលល្អបើឯងចង់ស្លាប់យើងសម្លាប់ឯងចោលចុះអត់ទេនាងជិះណាប្រាប់យើងមកយើងជាហងឆ្នាំនៅប៉ាអ៊ូតាំងឯងសម្រាប់ប្តីយើងយើងទៅសងសឹកអ្នកនាងជីបចោររបស់នាងលោតញាប់ណាស់នាងប្រហែលជាខឹងជ្រុលពេកណាប៉ាសេនទៀតណមកដល់ហើយនាងមិនគួរដាច់ចិត្តធ្វើបាបគេតរសោះថ្ងៃនេះយើងត្រូវតែសោះសឹកហើយនាងចាំទទួលយកចុះបោះដៅភ្លាមមកមិនក៏អាយយល់សតទាំងថ្ងៃត្រង់អញ្ចឹងយើងនិយាយជាមួយឯងមកកណាត់ថ្ងៃទៅហើយស្ដាប់មិនចូលទេអីច្បាស់យ៉ាងនេះមិនក៏មិនហាត់ខ្លួនឯងទៅពីតាហ្វុងស្រាប់បានទៅហើយទោះប្រកាយយ៉ាងណាក៏មិនហាត់ដែរណាអញ្ចឹងឲ្យស្រីឲ្យខ្ញុំសាកល្បងហ៎មិនត្រឹមតែប៉ុណ្្នឹងទេចង់យកម៉ាស៊ីននេះបញ្ចូលក្នុងខ្លួនរបស់ឯងថែមទៀតទុកចិត្តបានណាដាក់ដៃចូលមកកុំទៅដឹងទេមិនបាច់ទេគ្រាន់តែមើលបានហើយកុំខ្លាចអីចាំខ្ញុំយកកាឡាមួយសាកល្បងមិនឲ្យដាក់ដៃចូលភ្លាមមកខ្ញុំខ្លាចណាកុំខ្លាចខ្ញុំពិតជាខ្លាចមែនណាកុំខ្លាចទេខ្លាចវាឬមួយក៏ខ្លាចយើងណាតែត្រីគួយខ្លាចមិនអីទេដាក់ដៃមកចាំយើងសាក់មើលសាក់មើលអាអីអូណែណែណែចាប់ដៃយើងមើលតែភ្លើងឆោះហើយវាយអត់កើតទេអ្នកស្រីអើយមិនក៏ទន់យ៉ាងនេះអត់មានប្រសិទ្ធភាពទេដៃខ្ញុំពិការទៅហើយអូខ្ញុំយល់ហើយម៉ាស៊ីនភ្លើងនេះមិនទាន់មានភ្លើងគ្រប់គ្រាន់យើងត្រូវតែបញ្ចូលភ្លើងច្រើនជាងនេះបន្តិចទៀតណាអាយ៉ាអូហឹមភ្លើងមិនទាន់គ្រប់ណែមានមន់លក់ទេអត់ទេ
អត់ទេហ៎បាទមិនក៏ដើរតាមខ្ញុំអញ្ចឹងក៏មិនខានណាបាំងខ្លាញ់ក្រៅហ្នឹងណាហូចអានេះតម្លៃប្រហែលដែរទៅ10ដុល្លារ6ផ្លែម៉េច10ដុល្លារ6ផ្លែអាម៉េចកាលពីមុនលក់តែ10ដុល្លារ8ផ្លែអានេះ8ផ្លែ10ដុល្លារឥឡូវ7ផ្លែ10ដុល្លារបានទេបានទេបើចង់ទិញទេអាខាននេះណែនាងចង់ទិញប្រហែលលក់ឲ្យប៉ុណ្ណឹងទេចង់និយាយចោលប្រធានណែយ៉ាងញ៉ាយយោអាយលែងចង់រស់ហើយអាយនេះនៅកំចង់ប្រឡំយករបស់ខ្ញុំនេះឥឡូវយើងចាប់ដើមទៀតភ្លើងប៉ុណ្ណឹងទើបវាគ្រប់គ្រាន់ចាប់ដើមយើងប្រើវិធីខុសទីដឹងទោះបីយ៉ាងណាក៏ខ្ញុំមិនសារល្បងណាព្រោះដៃរបស់ខ្ញុំឆក់ឡើងស្ពឹកអស់រលីងទៅហើយអ្នកស្រីឃើញទេតើឥឡូវត្រូវធ្វើយ៉ាងម៉េចតាមមើលឯងត្រូវបន្ទះបាញ់ទើបបានសម្រេចមិនតន់បន្ទះបាញ់ផងយ៉ាងម៉េចស្លាប់បាត់ទៅហើយឯងបាញ់នាងអាយុប្រហែលឆ្នាំហើយអាយុមកអាយុហើយអូយភ័យព្រឹមអត់តើអើយប៉ណ្ណេះជាប់ម្ទះលពូចាប់ត្រីអោះមែនហ៎ដៃលពូតំពីកានអីគេណាប្រដាប់ឆក់ត្រីហ្នឹងណាឆក់ត្រីណែអ្នកគ្រូខ្ញុំបានគេរួចហើយទោះបីជាអ្នកគ្រូយកភ្លើងមកឆក់ខ្ញុំក៏ទៅមិនរួចដែរសូមអ្នកគ្រូមហាវិជ្ជាគុណត្រកូលនេះឲ្យខ្ញុំទៅឯងខ្វាក់ហើយអត់ទេចាំងភ្នែកសាក់របស់ឯងបាំងភ្នែកចិត្តអស់ហើយជីងជីងតាមមកជីងជីងមកជីងនេះគេជួយមកយកសោះនេះជិះក្បាច់តកូលនេះហ៎អាជីងឯកាយអាឡារ៉ាអត់អីទេហ៎លោកគ្រូជួយខ្ញុំផងចឹងហើយយោរំខានមែនត្មងហ៎ញ៉ៃនេះវៃចំមែនណ៎មកមិនក៏ដៃឯងមានភ្លើងអញ្ចឹងអានេះអត់ខ្លាចភ្លើងតិចអត់ភ្លើងទៅបានជាអត់ឆង់សាកមើលសិនអាជិញឆាប់ឡើងមកឆាប់ឡើងមកឡើងមកមិនបានជាឆក់ខ្លួនគាត់អញ្ចឹងខ្ញុំទៅឥឡូវហើយខ្ញុំទៅហើយចាំតិចមកមកលឿនហើយមកណែអាយយកដៃខាងនេះវាយយើងមើលបានហើយខ្ញុំមិនខឹងអ្នកគ្រូទេកុំនិយាយច្រើនយកដៃវាយយើងមើលវាយកន្លែងណាវាយតាក៏បានដែរវាយវាយមកកដាប់ដៃតារាមេឃា
chấm bay chấm bay mày đứng anh mày chặt tay chân chăng nhớ à chào mà tiếp hải hiền vay xong xa rồi bao nhiêu phong ấy này không phải qua kề sao không phải qua kề sao mày ban chỉ lục mình ấy khi mà ấy nói chấm này nhưng này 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 giờ đây ai sẽ thèm tập liêm tư thắp lên tam tăng được ngay tam tập liêm hồi mày chặt sọ sắt ta miền sài chăng được với chấm này men à mẹ nói mẹ bắt chị sọc trong tờ trình chấn sao là bắt cho mày nước sạp nè tại sọc về đi rất là sạp nè sọc đi một đá ôm mày ra đi thôi đại cứu làm tật rồi làm tật rồi hơi vậy nè à là trong sao là bông công bài dừng bài kia thằng này mày bán chị đại ai mình lứa đại cứu nhom thôi chẳng ta bán hả nè ố nhom plek hà nhom plek rừng mùi cà nu nương phong hạt cật đạp đại bình đẹp mì khía nếp bên miền xuyên của phong kháng tớp ai bên châu phường bán hạt ni hát con rồi bảo anh trăm tớp ai bên châu phường bán nè chẳng nhom bật cọp chị bài chị nè à hai nhom chị nè hai nhom chị nè nè anh mượn cho hồi lấy nước ngọt mì phường tiền lúc bán dịch đầy thang ta bên châu phường bảo anh bán tạch khẳng nè hả គេខ្លាចជាពណ៌ខ្មៅជាសង្ហាណានតាតែដូចជាខ្លោចបន្តិចណាគ្រូឯងខ្លាចទេអត់ខ្លាចទេការប្រកួតរបស់យើងនឹងចាប់ផ្ដើមហើយឥឡូវនេះសូមអញ្ជើញភាគីខាងជប៉ុនលោកហុងតៅមកកាន់ផ្ទៃវាលប្រយុទ្ធសូមអញ្ជើញតោះគាត់ទៅបាក់បាក់សូមតើលោកហុងតៅគាត់ជាមួយលីចេញលើកនេះគឺព្រោះតែចង់សងសឹកឲ្យប្អូនប្រុសលោកមែនទេសូមលោកមានយោបល់ទេយើងសម្លាប់គេដើម្បីសងសឹកឲ្យប្អូនប្រុសរបស់យើងតែលោកមិនយល់ស្គាល់ទេខ្ញុំសូមថតជូនលោកមកប៉ោះណាសូមងាកមកខាងនេះមកចុះអីអាអត់ទៅលោកវ៉ៃទេអ្នកណាប្រឆាំងនឹងយើងយើងត្រូវទៅវ៉ៃអ្នកនោះការប្រគល់មិនទាន់ចាប់ផ្ដើមតែបរិយាកាសនៅជុំវិញទីនេះប្រៀបដូចនៅសមរភូមិមុងអញ្ចឹងគេទាំងអស់គ្នាកំពុងតែចង់ដឹងពីការប្រគល់លើកនេះឈានដល់កម្រិតណាលោកលីអ่ะតើលោកយល់ឃើញយ៉ាងម៉េចដែរអ្នកខ្ញុំយល់ថាប្រកាសជារំជើបរំជួលខ្លាំងកំបើមណាស់បាទនេះណាសូមអញ្ជើញអ្នកប្រដាល់លីជីងតំណាងឲ្យសំណាជីងអ៊ុំមីងមកកាន់ទីកន្លែងប្រគល này ai trở bây giờ bây giờ nhà mình tên ai nữa sau phía sau mỗi nửa tí tiệt tí nữa trở bây giờ mình tên lười tí này làm ăn đi còn bạc nè xong bây giờ tính đâu mà chơi cua bạc cô tập viên bạc can tiệt lại này chẳng phải nhỉ rồi liệt kiện chẳng mình che mắt kia ខាងលឿងឈ្មោះលឿងចេញThank you.
ប់ឈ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 ប់មុននឹងប្រយុទ្ធយើងសំនិយាយពីច្បាប់របស់យើងជាមុនសិនក្នុងការប្រយុទ្ធម្ដងមានរយៈពេល3នាទីឯចំនួនប្រយុទ្ធมันអាចកំណត់បានស្នៀតប្រយុទ្ធក៏มันអាចកំណត់បានដែរបើសិនជាមានអ្នកណាត្រូវគេវាយដួលនៅនឹងកន្លែងហើយมันត្រូវវាយថែមទៀតទេហើយត្រូវអនុញ្ញាតឲ្យយើងជាអាជ្ញាកណ្ដាលរាប់ពី1ដល់10បើសិនជាគេក្រោកមិនរួចនោះបានន័យថាគេចុះចាញ់តែបើសិនជាគេក្រោករួចនោះបានតែក្តីថាគេអាចប្រយុទ្ធតទៅទៀតដូច្នេះចាំដល់មកហើយលោកអាជ្ញាកណ្ដាលដល់មកហើយឈប់និយាយទៅឈប់និយាយទៅលោកអាជ្ញាកណ្ដាលឈប់និយាយទៅទោះជាយ៉ាងណាត្រូវតែមានម្នាក់ស្លាប់អ្ហ៎ចាប់ដើមអីនេះឈប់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 ណាឯងមានស្អីមិនយល់អាចសួរខ្ញុំបានណាសួរមកចោះមានភ្លើងឆក់លោកទេហាមអីឯងចង់ឆក់យើងហ៎កំអាសិនហិចហោះចាប់ដាក់មកមកថត់ថត់បាយដល់បាយដល់បាយដល់បាយបាយបាយទៀតទៅអោបាយបាយបាយហោះឈប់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 នៅទីមចាំស្ដាប់យើងរອບសិន1 2 3 4 5គឺប្រហែលជាមិនអីទេសក់របស់នាងស្អាតណាស់កំប្រេះផ្ដាយសោះអូយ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 ឯងអត់អីទេហ៎អាយ៉ាអូយអូយឯងអត់អីទេហ៎កំរອບលឿនពេកហើយឈប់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 គេមិនអនុញ្ញាតឲ្យលោករត់យ៉ាងនេះឲ្យលោកនៅរត់ធ្វើយ៉ាងនេះឆាប់ឡើងភ្លេមកឡើងអត់ទេណែឡើងមកមិនក៏បានលេវជិះឡើងមកឯងជន់កំសាណែណែឯងកំសាណាឡើងភ្លាមមកឡើងមកឡើងឡើងមិនក៏បានឯងថាម៉េចឯងឈរនៅទីនេះចាំយើងណាយើងមិនកំសាដូចជាពាកឯងថានោះទេល្អឯងចាំមើលបន្តិចទៀតណាគង់តែដឹងគ្នាទេចាំកុំទៅណាឲ្យចោះលឺទេយើងមកវិញឡាគេខាងលើនោះចូលមកធ្វើអីឆាប់រត់ឆាប់រត់រត់រត់ទៅ1អើលោករត់មិនលឿន1 2 3 4 5 6 7 8 9 10ខ្ញុំឈ្នះហើយបាយបាយឈប់ឈប់ឈប់មក1អាយ៉ាវាយគេអត់បានទេដល់ម៉ោងហើយអាយឃើញទេខ្ញុំបាននិយាយហើយថាយ៉ាងយូរតែមួយនាទីដៃរបស់គេអស់ភ្លើងហើយឆាប់យកទឹកមកណាយកភ្លើងកញ្ចក់គេអញ្ញាកណាគ្រាន់តែនិយាយអស់ពី3នាទីទៅហើយឆោតយ៉ាងម៉េចកើតទៅហ៎អាចេញណាត្រូវកំចាត់វាឲ្យបានណាបើមិនអញ្ចឹងទេគេប្រកាសជាដឹងពីឈ្មោះរបស់ឯងហើយចូលភ្លើងភ្លាមឲ្យលឿនឈប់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 កំអាលវាយធ្វើអីស្ដាប់ខ្ញុំសិនណាខ្ញុំជាអាជ្ញាកណ្ដាលទោះជាយ៉ាងណាក៏ដោយមិនត្រូវធ្វើប្រេះផ្នែកដូចជាលើកមុននោះទេណាត្រូវតែស្ដាប់អាជ្ញាកណ្ដាលកុំនិយាយច្រើនណាទោះជាយ៉ាងណាយើងការពារឯងជាប់ចំណិចមិនអីទេអាចាប់ដាក់កុំនិយាយច្រើនណាមកហើយចូលវិញឈប់សិនឈប់សិនស្ដាប់យើងរອບសិនណា1 2 3 4 5 6 7 8 អើមកចូលមកចាំទៅឈប់វ៉ៃឈប់វ៉ៃឆាប់រອບលឿនហើយរອບភ្លាមទៅឲ្យលឿនឡើងទៅមិនក៏មករອບចាប់ខ្ញុំចាប់ខ្ញុំស្ដាប់យើងរອບសិនស្ដាប់យើងរອບសិន
យ៉ាងម៉េចមិនក៏មិនរាប់ទៅយើងមិនឡើងវាយទៀតទេ1 2អាកំសាឯងក៏កំសាដែរ5 6 7 8ឯងក៏បខំយើងពេក8 9ឡោយើងឡើងវាយម្ដងទៀតអាឆាប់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 ចាប់ផ្ដើមឯងមកនេះមកមកនេះមកបើឯងគ្រាន់បើមកចិត្តយើងព្រមមកយើងវាយប្របាក់ជើងឯងបើឯងគ្រាន់បើចូលមកចូលមកជើងរបស់យើងដើរមិនរួចទេឯងមកចិត្តយើងមកចូលមកចិត្តយើងជើងរបស់យើងក៏ដើរមិនរួចដែរបើឯងគ្រាន់បើដើរចូលមកចិត្តយើងមកយើងវាយប្របាក់ជើងឯងភ្លាមណាបើឯងគ្រាន់បើដើរចូលមកដើរចូលមកណាដើរបងអូនកុំបារម្ភយើងជួយឯងវាយចូលទៅអីវាយមកវាយមកវាយភ្លាមមកវាយយើងមុនមកវាយមកឯងស្មានតែយើងមិនហ៊ានអូសក់របស់ឯងចង់ឲ្យអញ្ចឹងម្ដងទៀតហើយបើសិនជាឯងចង់ឲ្យសក់របស់ឯងស្អាតជាងនេះទៅទៀតឯងវាយយើងមកចំណែកយើងនឹងប្រដាល់ឲ្យស្គាល់ស្នាមដៃរបស់យើងឯងស្គាល់ Newsonដែរនេះសិននេះសិននៅក្នុងសំណាក់ជូហ្វានគាត់ខ្ញុំស្គាល់ហើយដឹងតែហេតុអីបានជាគេស្លាប់ដែរទេគេស្លាប់ដោយសារអីយើងអត់ដឹងឯងឯងស្គាល់រੁចឹកទេស្គាល់ទេប្រកាសជាស្គាល់បើស្គាល់គេជាការប្រសាណាស់សក់របស់ឯងវែងណាស់គួរតែឲ្យគេកាត់សក់របស់ឯងខ្លីសក់របស់ឯងក៏វែងដែរមិនក៏ឯងមិនទៅកាត់ទៅមិនចាំតែយ៉ាងអញ្ចឹងមែនហើយចំបាញ់អីហ្នឹងគិតតែពីនិយាយគ្នាភ្លេចវាយគ្នាទៅហើយយើងក៏មិនចាញ់អីដែរទឹកទី3ឯងប្រកាសជាដេកនៅនឹងកន្លែងប្រកាសជាឈ្នះមិននេះខ្ញុំនេះនៅស្លាប់ដោយសារវាទៅហើយនេះជាសំណាងរបស់ឯងហើយណាលោកគ្រូមិនក៏គិតតែពីនិយាយជាមួយនឹងវាអញ្ចឹងលោកគ្រូកុំនិយាយច្រើនប្រយ័ត្នគេដឹងពីអកបាំងរបស់ឯងណាណែបើចូលភ្លើងភ្លាមឈប់ផាន់ឈប់យើងត្រូវការដោតទឹកជាមួយនឹងឯងដោតទឹកភ្លាមចង់ដោតទឹកឯងកុំយល់សមអីសោះមិនដោតទេត្រូវការដោតទឹកដោតភ្លាមលោកគ្រូលោកគ្រូជួយខ្ញុំផងដែរលោកគ្រូអានេះយ៉ាងម៉េចដោតឲ្យគេទៅមិនបានទេប្រយ័ត្នគេវាយយើងគេទៅមិនបានទេមិនបានទេឯងត្រូវការប្រយុទ្ធតទៅទៀតណាដឹងទេតែខ្ញុំខ្លាចគេសម្លាប់អានេះល្អមិនបានទេមិនបានទេយើងត្រូវតែសម្លាប់វាណាតែអានេះនៅក្នុងកណ្ដាប់ដៃរបស់ពួកវាណាដោតទៅមិនបានទេណាឲ្យទឹកភ្លាមយ៉ាងម៉េចដោមកដោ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 ខ្ញុំវាយយ៉ាងម៉េចកើតឥឡូវវាប្រហែលជាវិញវត្តអស់ហើយធ្វើយ៉ាងណាវាយចំកន្លែងសំខាន់របស់វាមែនណាឡើងទៅអញ្ចឹងទៅឈប់ការប្រយុទ្ធมันអាចផឹកស្រាมันអាចជួបបារីទេណាប្រាំអានេះហោះចាំនិយាយលឿនខ្លាំងម្លេះណែមិនត្រូវរងចាំទៀតទេវាយភូមតាទៀតទេយ៉ាងមកយ៉ាងហើយឲ្យគេឈប់តើឈប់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 សិនគេនឹងដាក់មកហើយបានហើយគួរអាណិតគេណាตาเธอ
យើងចុះមកចុះមកវាយយើងមកវាយទៅវាយទៅវាយទៅលុយទីសាន់ជឺនគឺយន់ហងមិនមែនទេទៅយ៉ាងម៉ែនអឺអងអ្នកសំទៀនអ្នកសំទៀនតាយើងដឹងថាអាយប្រកាសជាឈ្នះជាបន្ទានោះទេអ្នកមីងបាទជីងអ្នកមីងបងជីងអាម៉ានសង្ឃីងអត់អីទេអត់អីម៉ែ